កាលពីឆ្នាំ2014សារព័ត៌មានវៀតណាមថាញីងបានចុះផ្សាយពីទេពកសលដែលខ្មែរអាចចេះផលិតរថយន្តដ៏ទំនើបហើយឆ្លៀតឬដងបង្អាប់ឧស្សាហកម្មរបស់ខ្លួនថាមិនដើរទៅមុខកម្មវិធីព័ត៌មានតាមទូរស័ព្ទដៃខ្លីខ្លីអេបចង់ដឹងព័ត៌មានថ្មីថ្មីសម្បូរបែបនិងអាចទុកចិត្តបានដោនឡូតខ្លីខ្លីអេបឥឡូវនេះសារព័ត៌មាននេះបានស្រង់សម្ដីមន្ត្រីជាន់ខ្ពស់វៀតណាមនៅពេលនោះដែលធ្វើការនៅផ្នែកឧស្សាហកម្មរថយន្តរបស់ប្រទេសវៀតណាមថាបើទោះបីជាវៀតណាមមានធនធានមនុស្សជំនាញជាច្រើននិងមានឧស្សាហកម្មរថយន្តដើរមុនប្រទេសកម្ពុជាប៉ុន្តែវៀតណាមអាចនិយាយបានថានៅដើរពីក្រោយប្រទេសកម្ពុជាសម្រាប់សមត្ថភាពក្នុងការផលិតរថយន្តទំនើបយ៉ាងណាមិញនៅឆ្នាំ2018នេះវៀតណាមបានចាប់ផ្ដើមវិវត្តឧស្សាហកម្មយានយន្តរបស់ខ្លួនរហូតផលិតចេញជារថយន្តក្នុងស្រុកលើកដំបូងហើយគ្រោងយកទៅបង្ហាញលើទីផ្សារអន្តរជាតិវៀតណាមបានធ្វើឲ្យកក្រើកវិស័យឧស្សាហកម្មផលិតរថយន្តដោយបានបញ្ចេញរថយន្តកំពូលពីរគ្រឿងដំបូងគេដែលរថយន្តមួយជាប្រភេទ Sedan និងមួយទៀតជាប្រភេទ SUV គ្រោងនឹងបង្ហាញខ្លួនជាលើកដំបូងនៅក្នុងកម្មវិធីតាំងពិព័រណ៍រថយន្ត Paris Motor Show ប្រទេសបារាំងរថយន្តដំបូងរបស់វៀតណាមស្ថិតនៅក្រោមការផលិតរបស់ក្រុមហ៊ុន VinFast រថយន្តនេះនឹងត្រូវដាក់បង្ហាញនៅប្រទេសវៀតណាមនៅចុងឆ្នាំនេះនិងចេញលក់លើទីផ្សារខែកញ្ញាឆ្នាំ2019ត្បិតថាម៉ាករថយន្តរបស់ប្រទេសវៀតណាមប៉ុន្តែរូបរាងរបស់វាត្រូវបានរចនាឡើងដោយក្រុមហ៊ុនអ៊ីតាលីល្បីៗដូចជា Pininfarina ជាដើមបន្ថែមពីលើនេះក្រុមហ៊ុន VinFast ក៏បានជួលបុគ្គលិកមកពីសហគ្រាសយានយន្តធំៗផងដែរ VinFast គឺជាក្រុមហ៊ុនស្ថិតនៅក្រោមសម្ព័ន្ធ Vin Group ជាសម្ព័ន្ធឯកជនដ៏ធំរបស់វៀតណាមគោលបំណងនៃក្រុមហ៊ុននេះគឺបង្កើតនូវយានយន្តដែលជារបស់វៀតណាមនិងជាយានយន្តដែលអាចនាំចេញលក់លើទីផ្សារអន្តរជាតិចំណែកលោកញៀនផលិតដែលបានខិតខំប្រឹងប្រែងបង្កើតចេញជារូបរាងរថយន្តប្រកបដោយបច្ចេកវិទ្យាទំនើបដើរដោយធម្មពលអគ្គិសនីមិនចាញ់រថយន្តក្រុមហ៊ុនល្បីៗលើពិភពលោកគណៈដែលកាលពីឆ្នាំកន្លងទៅកម្ពុជាមិនទាន់ទាំងមានរោងចក្រដំឡើងរថយន្តនៅឡើយការចេញមករថយន្តអង្គរជាច្រើនចំនួនបានធ្វើឲ្យកម្ពុជាលេចត្រដែតឡើងល្បីល្បាញលើឆាកអន្តរជាតិក្នុងវិស័យឧស្សាហកម្មផលិតរថយន្តសម្បីតែប្រទេសវៀតណាមដែលជាប្រទេសភូមិផងរបងជាមួយគ្នាក៏មានការភ្ញាក់ផ្អើលមិនតិចដែរដែលដឹងថាកូនខ្មែរអាចមានសមត្ថភាពផលិតរថយន្តដ៏ទំនើបបានដោយខ្លួនឯង។